ូលរួមដូចចង់សួរសំណួរមួយមួយទៀតតាំងពីចូលក្នុងវិស័យកីឡាហ្នឹងមកបានតតខ្លះហ្នឹងបើសាច់កាត់សាច់កាត់ងាយបាទហើយសម្រាប់ខ្ញុំវិញគឺបើលេងបើខ្ញុំមានបេតនេច្រើនខ្ញុំនឹងហាត់ពកហាត់ខ្លាំងបានច្រើនអាចនឹងខ្ញុំប្រកួតដល់អន្តរជាតិបងអញ្ចឹងបងមកបាននេះគឺមកយើងបំរុងឬក៏មកតតឡើងគឺថាខាងខាង Media Football Superstar យើងហ្នឹងមាន2ក្រុមយាយយាយក្រុមតតថ្ងៃហ្នឹងគឺក្រុម A អូតែក្រុមខ្ញុំថ្មីថ្មីតែមិនចូលក្រុមនេះគឺក្រុម B តែតែបងក្រុម B ដែរយ៉ាំហើយចង់មានថ្ងៃមានគូប្រកួតដែរក្នុងចាប់ឆ្នាំហ្នឹងចាប់ឆ្នាំហ្នឹងមានប៉ុន្តែក្នុងការប្រកួតថ្ងៃហ្នឹងគឺពួកក្រុមខ្ញុំមកគ្រប់គ្រងហើយតែចិត្តទេហ្នឹងហើយក្រុម A ក៏គាត់យកតាមមិសិតលេងក្រុម B ហ្នឹងចាំសម្រាប់បងមានក្រុមអីត្រូវប្រកួតឆាប់ឆាប់ហ្នឹងដែរយ៉ាអានមានឆាប់នៅទីលានដែរកន្លែងណាខ្លះអត់តោះសំលាក់សិនបងប្អូនចង់ដឹងអាចតាមដានបានប្លុកគេហើយខ្ញុំស្មាប្លុកខ្ញុំឈ្មោះចៅពញ្ញាចៅពញ្ញាអូខេ follow បងមកហើយជួយនេះបាទអត់ឯងឃើញពីអារម្មណ៍មកយើងលក្ខណៈថាយើងកីឡាគឺដើម្បីសុខភាពដើម្បីមិត្តភាពយើងលេងដើម្បីសុបាយឥឡូវចេះហើយខ្ញុំមកធ្វើប្លុកឥឡូវគាត់តែសុភាខ្ញុំវិញជ័យពីអារម្មណ៍ហ្មងទេថាបងប្អូនគ្នាមានថាសុបាយចិត្តនៅពេលដែលបងប្អូននៅខាងពញាគាត់គ្រប់គ្រងតែបាទនៅខាងតំបងគាត់គ្រប់គ្រងផ្សៃកីឡាមួយហ្នឹងគេគ្រប់គ្រងបាទតតទៀតអរគុណបាទហើយគឺតែស្លាញ់អរគុណបាទបងប្អូនគ្នាហើយចែកចង់និយាយថាថ្ងៃហ្នឹងគឺមកជួបសិល្បៈរៀមច្បងទាំងអស់គឺគាត់មកលេងហ្នឹងណាហើយខ្ញុំស្មារតីគាត់ចូលលេងដែរអញ្ចឹងហើយចែកឆ្ងល់ណាតែគាត់ឃើញគាត់ពាក់អាវផ្សេងបាទយល់ទេពេលណាផ្សេងអញ្ចឹងតោះគាត់ប្រាប់បាញ់គាត់ថាធីមរបស់គាត់ផ្សេងក្រុម B ហើយការប្រកួតនេះក្រុម A អញ្ចឹងណាបាទបងរៀមច្បងរបស់យើងគាត់លេងប្រកួតនៅថ្ងៃនេះគាត់អ្នកអារៀមចេះចេះណាយើងក៏តែចូលខ້ອຍខ້ອຍដែរយើងបំបីក្រុមពីមុនមកអត់តានមានក្រុម B ហ្នឹងតែឥឡូវគឺយើងបំបីជាក្រុម B ដើម្បីឲ្យកាសអ្នកដែលគាត់មានសមត្ថភាពគាត់អាចចូលរួមដូចតែចង់សួរសំណួរមួយមួយទៀតតាំងពីចូលក្នុងវិស័យកីឡាហ្នឹងមកបានតតខ្លះហ្នឹងបើសាច់កាត់សាច់កាត់បើនិយាយពីសាច់ចូលការប្រកួតហ្នឹងចូលក្រុមវិញតំតែរយៈពេលខ្លីហ្នឹងតំរយៈពេលជាងមួយខែហ្នឹងឯងមួយខែហ្នឹងចឹងយើងតំតែកំពុងតែវឹកហាត់ហាត់តែខ្លួនតែខ្ញុំឃើញវីដេអូរបស់គាត់គឺគាត់បើតែប្រកាយគាត់ចូលទីណាបើថាគាត់ចូលបីដូចមនុស្សស្រីប្រឡប់មកគាត់គឺអេហ្មងបាទពេលខ្លះយើងកីឡាយើងមិនចាំបាច់ថាទៅតែយើងចេះគ្រប់តម្រងឯងចាដូចឥឡូវយើងខាងដុកទ័រឬក៏យើងខាងលេង TikTok អីចឹងយើងមានchallenge ទៅលេងការធ្វើកសិបអីណាឬក៏តែរឿងអីចឹងណាប៉ុន្តែកីឡាមួយយើងក៏អាចចោលវាបានដែរដែរថាហ្នឹងមិនប្រកាសថាយើងចូលលេងដើម្បីយើងត្រូវតែខ្លាំងអីទេយើងលេងដើម្បីសុបាយបើយើងមានចន្ទៈថាយើងស្រឡាញ់សាលាកោយើងចង់ដល់កំពូលយើងទៅដល់អន្តរជាតិហ្នឹងយើងពុះហាត់ហ្នឹងហើយពេលវេលាទៅពេលយើងព្យាយាមនៅកន្លែងកាំងអីក៏ដោយនៅពេលដែលយើងព្យាយាមគឺវានឹងទទួលបានជោគជ័យហ្នឹងហើយបាទហើយសម្រាប់ខ្ញុំវិញគឺបើលេងបើខ្ញុំមានបេតនេច្រើនខ្ញុំនឹងហាត់ពកហាត់ខ្លាំងបានច្រើនអាចនឹងខ្ញុំប្រកួតដល់អន្តរជាតិបងអរចាចង់សួរមកសំណួរទៀតបងមកទឹកដីសុកពញាក្រាច់ហ្នឹងគឺលើកទីប្រហែលអីដែលមកជាន់នេះទឹកដីពញាក្រាច់របស់យើងលើកទី1បងហើយបងឃើញគាត់លើកទី1ដែរខ្ញុំទៅគាត់ណាខ្ញុំនិយាយត្រង់ណាពេលដែលខ្ញុំចូលមកខ្ញុំដបងខ្ញុំគាត់ថាយើងមានសិស្សសាលាពេលខ្លះណាស់ខ្លះគាត់ម៉ោងគាត់
រៀនឬក៏អ្នកខ្លះគាត់អត់មានពេលមកអញ្ចឹងណាខ្ញុំគាត់ថាផែជាអ្នកគ្រប់គ្រងអីតាមឋានៈអីអញ្ចឹងណាបែបហ្នឹងហើយឬក៏អ្នកខាងក្រៅអីតែគាត់ថាគាត់មិនចូលរួមទេប៉ុន្តែដល់ពេលមកគឺហ៊ូពីការរំពឹងទុកមានថាគឺមកគាត់ថាសោះសោះប្អូនគាត់ស្វាគមន៍លក្ខណៈថាទាំងទូទៅតែគឺអ្នកដែលគាត់គ្រប់គ្រងនៅទីហ្នឹងគឺលក្ខណៈថាល្អមែនតើស្វាគមន៍យ៉ាងកក់ក្ដៅគាត់ចូលមកឡើងភើបមកមកញ័រញ័រមកណាយើងយ៉ាងណាណាយើងគាត់ទៅសប្រាយគេសប្រាយយើងវិញប្រាយមកយើងໄປសិនទៀតថ្ងៃហ្នឹងមកធីមបបងគឺមកគ្រប់តែម្ដងអត់គ្រប់ជីវូនហ្មងឬក៏ក្រុម B ហ្នឹងយើងនៅមានបងបងច្រើនទៀតតែគាត់ជាសិល្បករដូចបងខួចអីហ្នឹងហើយនឹងគាត់បានមកគាត់ចប់ការងារតែយើងមានវាច្រើនបាទបាទនៅសង្កេតថាបងនឹងមកចូលរួមបានមកលេងនៅស្រុកពញាក្រែងម្ដងទៀតបាទដូចក្រុមគាត់ក្រុម B ក្រុម B អញ្ចឹងជួនពោឲ្យបងប្អូនសរសើរសាស្ត្រអរិយប៉កែឆ្នាំហើយអ្នកគាត់ល្អបងប្អូនគ្នាជាផ្នែកប៉កែឲ្យស្អីដូចបងបាទថ្ងៃឆ្លាញ់ខ្ញុំតែច្រើនច្រើនចាស់ប្លុកបាច់អីគ្នាឯងបាច់ហ្នឹងសើបាច់ហ្នឹងបាច់ហ្នឹងប្រុសគ្នាអញ្ចឹងមែនណានៅខ្ញុំដល់សង្សារតាមយើងនៅពេញនៅអីអំបាក់រងសង្សារតែពេលម្ដងសាសនាអូអូយសាតបងបងចង់សួរបាទសំណួរចង់ក្រោយតាឥឡូវអ្នកស្រុកពញាក្រែងមកយើងជាពិសេសបងប្អូនស្រីស្រីហ្នឹងស្អាតអត់ស្អាតស្អាតខ្ញុំទៅភាពស្អាតរបស់គាត់គឺស្អាតមកបាយបាយបាយផងគ្នាណាអូខេសាច់សាច់ហ្នឹងណាអូ my god វ៉ាវសាច់សាច់អីហ្នឹងតាយើងស្លេអូខេអរគុណចាំអរគុណចាំ